មស្វាគមន៍និងស្ដាប់តម្រុយឆ្នោតយួនប្រចាំថ្ងៃ ដើម្បីជាកម្លាំងចិត្តសូមពុកម៉ែបងប្អូនចុច Like និងសញ្ញាជាម្នាក់មួយផង ដើម្បីទទួលបានតម្រុយថ្មីៗប្រចាំថ្ងៃ។ តម្រុយឆ្នោតយួននៅថ្ងៃនេះ គឺថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2025 ដើម្បីកុំឲ្យខាតពេលយូរសូមស្ដាប់តម្រុយឆ្នោតពី admin មានលេខ42 26 66 43 សម្រាប់ប៉ុស្តិ៍ APCD សម្រាប់លេខ OS admin មាន2គ្រាប់គឺ OS ខ្ទង់60និង30 សម្រាប់3លេខគឺ admin មាន2គ្រាបផងដែរ គឺមានលេខ775 1គុណ335គុណ។ បើសិនជាពុកម៉ែបងប្អូនស្រឡាញ់និងពេញចិត្តលេខទាំងនេះ ពុកម៉ែបងប្អូនអាចយកលេខទាំងនេះទៅផ្សងសំណាងបាន។ ជាចុងក្រោយសូមជូនពរពុកម៉ែបងប្អូនដែលយកលេខខាង admin ទៅផ្សងសំណាងហេងហេង យើងទាំងអស់គ្នាជូនពរពុកម៉ែបងប្អូនជួបតែសំណាងអានឹងសុខភាពល្អ។ សូមជម្រាបលា ជួបគ្នានៅថ្ងៃស្អែកបន្តទៀត។